សួស្តីអ្នកទាំងអស់គ្នានៅក្នុង Facebook ថ្ងៃនេះលីធ្វើម្ហូបឆាស្ពៃជ្រក់ជាមួយសាច់ជ្រូក3ជាន់ហើយសូមទស្សនាទាំងអស់គ្នា